Bismillahirrahmanirrahim. Assalamualaikum warahmatullahi taala wabarakatuh. Sasana Islam ban rumlek chumnoch 1 knong chumnaom banda chumnoch samkhan samkhan phsei phsei tiet dai thveu oi manuh mon mien ka srop pich srop pel rovien khnie ning khnie keu tam royeak prasah robos chekarai khnong nei nei ka nae nom che lakkhana chbab sasana Islam tha qala Rasulullah sallallahu alaihi wasallam idza kuntum thalathatan fala yatanaja ithnani duna thalith illa bi iznihi fa inna dhalika yuhziluhu mien nei tha prasan ba neak mien khnie 3 neak keu 2 neak mon trâu khsap khsiu khnie rư ko nigei phesa mon aoy neak ti 3 yol rư ko sdap ban no te leuk leng ta neak tam 2 ni ban som ka anunyat pi neak ti 3 san ba mon doch no te rup hiep ni thveu aoy neak ti 3 no hai chi neak dae tutu ban ne ka mon sabai chat rư ko thveu aoy kwat kriem krom no khong chat នៅក្នុងប្រសាសន៍របស់រ៉ាស៊ូលសាឡាមដល់ខ្លីនេះវាជាចំណុចមួយសំខាន់ដើម្បីជៀសវាងការយល់ច្រឡំរវាងគ្នានឹងគ្នាឬក៏ការកាត់ឡើងនៅការថ្នាំងថ្នាក់ក្នុងចិត្តជាមួយគ្នាឬក៏ការយល់អាក្រក់ទៅលើគ្នាប្រសិនបើមានគ្នា ឬក៏និយាយចូលប្រធានបទផ្សេងឬក៏ប្រើភាសាណាផ្សេងដែលអ្នកទី3អត់យល់នោះទេលើកលែងតែសុំការអនុញ្ញាតពីអ្នកទី3ដើម្បីចេញពីប្រធានបទដែលខ្លួនកំពុងនិយាយគ្នាឬក៏ដែលខ្លួនកំពុងតែថិតនៅក្នុងការពិភាក្សាតែមួយនេះគឺជារូបភាពមួយដែលបង្ហាញថាកំអោយអ្នកដែលនៅជិតខាងជិតខ្លួនរបស់ខ្លួននោះស្រាប់ពីកំពុងតែនិយាយរឿងអីមួយបែរទៅជាងាកទៅរឿងផ្សេងហើយក៏អត់យល់ អញ្ចឹងវាជាមូលហេតុដែលធ្វើឲ្យគាត់គិតទៅលើពូមួយអ៊ីស្លាមរបស់គាត់នេះថាប្រកាសជានឹងមានវិធានការអ្វីមួយមើលលើគាត់មិនខានទេបានជាដូរប្រធានបទឬក៏ដូរភាសាដែលគាត់កំពុងតែនិយាយជាមួយគ្នាបែរទៅជាមិនឲ្យគាត់យល់អញ្ចឹងសាសនាអ៊ីស្លាមបានយកចិត្តទុកដាក់រហូតដល់កម្រិតនេះដើម្បីជាការបិទច្រកមួយជៀសវាងការបែកបាក់គ្នាជៀសវាងការយល់ច្រឡំជាមួយគ្នា ហើយនៅក្នុងសុជីវធម៌នៃការនិយាយគ្នានេះគឺប្រសិនបើយើងឃើញថាបុគ្គលម្នាក់ឬក៏ពីរនាក់កំពុងតែជជែកគ្នាជារឿងបកគាត់ក្នុងពេលដែលយើងមិនទាន់បានចូលទៅក្នុងក្រុមឬក៏ជំនុំរបស់គាត់ទេចឹងដាក់ថាកុំចូលកុំអើចូលលុះត្រាតែយើងទទួលបានការអ៊ីទិនអំពីគាត់សិនពីព្រោះជួនកាលរឿងនេះឬក៏ដំណើរដែលគាត់កំពុងជជែកនេះជារឿងមួយសម្រាប់តែគាត់ពីរនាក់ដែលដឹកហើយដល់យើងមនុស្សទី 3 ទៅ ចូលរួមទីមួយធ្វើឲ្យអដំណើររបស់គេកំពុងតែជជែកមិនទាន់ចប់សាច់រឿងទី2បែរទៅជាយើងដឹងរឿងដែលគេមិនចង់ឲ្យអ្នកផ្សេងក្រៅពីអ្នកទាំងពីរនឹងបានដឹងត្រង់នឹងហើយបានជានាយយើងមហមសសឡាមបានបញ្ជាក់នៅក្នុងហេតុមួយទៀតថាអ៊ីសាតណាយាអលឥស្នានីហ្វាឡាតៃលីសអ៊ីឡៃហ៊ីម៉ាហតាតេស្តាឌីនីតេស្តាឌីនូហ៊ូម៉ាមានន័យថាប្រសិនបើមានមនុស្សពីរនាក់កំពុងតែពិភាក្សាក្នុងរឿងអីមួយដែលមិនចង់ឲ្យអ្នកផ្សេងដ
ដែលកំពុងតែស្ថិតនៅក្នុងចង្កោមរឿងមួយក្នុងសុជីវធម៌របស់អ៊ីស្លាមគឺអ្នកមិនត្រូវបង្វែររឿងនេះឬក៏បញ្ចូលរឿងផ្សេងមិនឲ្យអ្នកទាំងពីរទាំងបួនទាំងទេបែរទៅជាដឹងម្នាក់ឬក៏ពីរនាក់ពីរនាក់ឬក៏បីនាក់ដកអ្នកទី1ដកមនុស្សម្នាក់ឬក៏ពីរនាក់ចេញក្នុងពេលដែរអ្នកមិនបានសុំការអនុញ្ញាតពីគេការងារទាំងអស់នេះឬក៏អ្វីដែលជាការណែនាំរបស់ Hadza wa sallallahu nabiyyina Muhammadin wa ala alihi wa sahbihi ajma'in.
Assalamualaikum warahmatullahi taala wabarakatuh.